มันต่อเตียวกับเพื่อกระเปิดผู้กายสร้างสับมาเตียวไม่ขังหลบដល់ពេលញ៉ាំបាយហើយអញ្ចឹងតអូមើលតែគួរចង់ញ៉ាំណាស់សុំភ្លុកមួយម៉ាត់មើលអឹមអាយ៉ាចាំម៉េចប៉ាវាមិញបងនឹងណាប៉ះសាច់ហ្នឹងក៏ឈឺហើយប៉ះទឹកកកហ្នឹងក៏ស្រីវប្រហែលថ្ងៃហើយមិនទាន់បាត់ទៀតមិនដឹងធ្វើយ៉ាងម៉េចទេអូបងកុំបារម្ភអីថ្នាំដុសធ្មេញប្រទាលកន្ទុយក្រពើអាចជួយបានវាមានប្រសិទ្ធភាពបំបាត់កំណកកំបោរធ្វើឲ្យធ្មេញសស្អាតបំបាត់ឈាមតាមអញ្ចាញធ្មេញបំបាត់ក្លិនមាត់ឲ្យមានក្លិនក្រអូបប្រហើរការស្រាវស្រាញធ្មេញយ៉ាងមានប្រសិទ្ធភាពអ្នកចិត្តខាងយើងអ្នកណាក៏ប្រើដែរបងថ្នាំដុសធ្មេញប្រទាលកន្ទុយក្រពើមានភាពល្បីល្បាញជាង3ទសវត្សរ៍មកហើយថ្នាំដុសធ្មេញនេះមានឈ្មោះថា Forever Thought Gel ដែលមានការលក់ដាច់ខ្លាំងបំផុតក្នុងពិភពលោកដែលយើងធ្វើការផលិតចេញពីប្រទាលកន្ទុយក្រពើដែលមានប្រសិទ្ធភាពអាចជួយខាត់ខាំងសម្រាប់បាក់តេរីនិងជួយធ្វើឲ្យធ្មេញសបំបាត់ក្លិនមាត់ជាពិសេសជួយកាត់បន្ថយភាពសឹកតិចបំផុតនៃធ្មេញថ្នាំដុសធ្មេញ Forever Thought Gel បានធ្វើការពិសោធន៍នៅមន្ទីរពិសោធន៍តនប៉ែតនៃសហរដ្ឋអាមេរិកយ៉ាងល្អិតល្អន់មុននឹងធ្វើចរាចរណ៍លក់ហើយក៏ត្រូវបានពិសោធន៍យ៉ាងត្រឹមត្រូវទៅលើប្រសិទ្ធភាពនៃការសម្អាតបំបាត់ក្លិនមាត់ផងដែរដោយសារតែមានសារធាតុផ្សំនិងគុណភាពល្អបែបនេះហើយទើបធ្វើឲ្យថ្នាំដុសធ្មេញប្រទាលកន្ទុយក្រពើ Forever Thought Gel លក់ដាច់ជាងគេបង្អស់ក្នុងពិភពលោកទំនាក់ទំនងអាស័យដ្ឋានហាងប្រទាលកន្ទុយក្រពើគឺស្ថិតនៅផ្លូវផ្សារចាស់ទល់មុខសាលាបឋមសិក្សាពោធិ៍សាត់ឬតាក់ទង092 432 258 071 96 ការ៉េ 8និងលេខ0 012 50 50 41ថ្នាំដុសធ្មេញប្រទាលកន្ទុយក្រពើពូកែស័ក្តិសិទ្ធិដាច់គេនៅក្នុងលោក